បេះដូងជាសរីរាង្គផ្នែកខាងក្នុងរបស់មនុស្សដ៏សំខាន់មនុស្សគ្រប់រូបគួរថែរក្សាសុខភាពបេះដូងឲ្យបានល្អតាមរយៈការធ្វើលំហាត់ប្រាណរក្សាទម្ងន់សុខភាពញ៉ាំអាហារសុខភាពកាត់បន្ថយជាតិប្រៃនិងមិនពិសាគ្រឿងស្រវឹងនិងបារីខណៈជំងឺបេះដូងនៅតែបន្តកើតឡើងលើមនុស្សជាច្រើនទូទាំងពិភពលោកមានមនុស្សជាច្រើនដែលភ្លេចខ្លួនមិនគិតគូរដល់ការថែរក្សាសុខភាពបេះដូងរបស់ខ្លួនឲ្យបានត្រឹមត្រូវសកម្មភាពប្រចាំថ្ងៃរបស់មនុស្សមួយចំនួនកំពុងតែបំផ្លាញសរីរាង្គដ៏សំខាន់មួយនេះដោយមិនដឹងខ្លួនហេតុដូចនេះអ្នកគួរតែស្វែងយល់ពីសកម្មភាពដែលបំផ្លាញសរីរាង្គនេះនិងកែប្រែទម្លាប់នៃការរស់នៅនិងការបរិភោគឲ្យបានត្រឹមត្រូវដើម្បីបញ្ចៀសជំងឺដល់បេះដូងខាងក្រោមនេះជាសកម្មភាពប្រចាំថ្ងៃសាមញ្ញនិងមានសារៈសំខាន់ទាំង5មួយដែលយើងគ្រប់រូបគួរអនុវត្តដើម្បីសុខភាពបេះដូង1ធ្វើលំហាត់ប្រាណជាប្រចាំ2រក្សាទម្ងន់ដែលមានសុខភាពល្អឲ្យនៅថេរ3ទទួលទានរបបអាហារសុខភាព4កាត់បន្ថយជាតិប្រៃក្នុងអាហារ5មិនទទួលទានគ្រឿងស្រវឹង6មិនជក់បារីឬថ្នាំជក់នានា